มัสยูชื่อហើយគឺខ្ញុំមានអារម្មណ៍ថាក្តៅហើយហើយក្បាលរបស់ខ្ញុំវិលវិលហើយមានអារម្មណ៍ថាស្រាខ្លួនអូអូអូអើខ្ញុំឈឺមែនទេហើយអូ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 chu chu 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 u cá sấy hả ơ ខ្ញុំមិនដឹងទេខ្ញុំនាំឯងទៅពេទ្យអាអត់ទេទេខ្ញុំមិនចង់ទៅជួបនឹងពេទ្យនោះទេពេទ្យនឹងឲ្យថ្នាំពណ៌ចម្រុះមកផឹកណាអើយខ្ញុំមិនចូលចិត្តថ្នាំទេហើយឯងនឹងត្រូវចាក់ថ្នាំវាដូចជាម៉ាសាអញ្ចឹងអើយខ្ញុំខ្លាចការចាក់ថ្នាំខ្ញុំមិនត្រូវការពេទ្យទេអូអើយអូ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 ខ្ញុំសុំវកកំដាប់ខ្ញុំទៅអីដាក់អូអូអើយខ្ញុំមិនជឿពិតមែនខ្ញុំអត់ចង់ជួបពេទ្យទេខ្ញុំទៅហៅពេទ្យមកអាអត់ទេខ្ញុំមិនចង់ជួបពេទ្យទេដាក់ខ្ញុំសពថ្នាំហើយក៏សពការចាក់ថ្នាំដែរខ្ញុំជួយចិត្តចាក់គេតែមិនឲ្យគេចាក់ខ្ញុំទេបើអត់ទៅពេទ្យធ្វើម៉េចជាទៅអាខ្ញុំមិនអីទេហេហេឃើញដែរអត់ខ្ញុំធម្មតាពេញហើយដាក់អុយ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 ណាអេគ្រូពេទ្យខ្ញុំឈឺជាបាទខ្ញុំដែលជួយចិត្តទុកដាក់បាទទេមានបញ្ហាទេសំមើលបន្តិចមកតើមានឈឺនៅកន្លែងណាខ្លះអើយកន្លែងនេះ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 អូអូកន្លែងណាឈឺខ្លាំងជាងគេអើកន្លែងនេះអូអូដើម្បីព្យាបាលឯងខ្ញុំត្រូវដឹងពីមូលហេតុសិនដើម្បីដឹងវិធីព្យាបាលអើយឯងពូកែណាស់ជាគីឯងរៀនមកពីណាដែរប្រាប់ខ្ញុំបាទនេះអូក្នុងទូរទស្សន៍ហាម៉ាំពេញចំនួនថ្មីស្កល់ក្រាន់ដើម្បីព្យាបាលភាពគ្មានកូនហាឯងធ្វើដូចមែនតើឯងមានញ៉ាំអីចម្លែកទេប្រហែលថ្ងៃនេះមិនមែនទេញ៉ាំដូចរ៉ដង
ញ៉ាំកាហ្វេការ៉េមទឹកដោះគោរសជាតិការីនិងតែគុជតែប៉ុណ្ណឹងទេគ្មានអីផ្សេងឡើយសួស្តីអ្នកទាំងអស់គ្នាមកសាកតែគុជរសជាតិថ្មីមកអាអូនមកភ្លក់សិនមកខ្ញុំមើលតែឯងដូចជាសំនឹងតែគុជខ្ញុំណាស់ព្រោះឯងមើលទៅឆ្លាតហើយរឹងមាំទៀតផងឯងគឺជាម្នាក់ក្នុងចំណោមរាប់លានអ្នកហេតារបស់ខ្ញុំគុណជាបែបនឹងដែរអឺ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 អូជប់លៀមជប់លៀមត្រឡប់ទៅពេលឈួតវិញខ្ញុំសុំមកកែវខ្ញុំយកឯងទៅដប់យន់ទេព្រោះយើងត្រូវកំណត់ឲ្យបានជួបគ្នាហានេះលុយអាអើយខ្ញុំផឹកអស់ហើយអើយហេអាយដើមមានទៀតតើប្រកាសជាគុជធំជាងទីយូរហើយតែគុជនេះតើតើមានអារៀងកាយរឹងមាំទើបអាចផឹកបានតែឆ្ងល់ណាស់ខាងក្នុងគេដាក់អីទៅវិញចៅកលាតវិជាយីឬក៏ជាឈ្មោះហ៎អឺខត្រង់ណាវានៅតែជីកលាតអដែលតើទេខុសគ្នាកលាតឈ្មោះមានរៀងវែងហើយស្គមជាងហើយនឹងរោមវែងតែញីវិញណាមានខ្លួនរៀងមូលហើយរោមខ្លីអើយអើយចង់ភ្លេចបាត់ហើយអូយបើឯងបើកលាតឈ្មោះឯងបើខ្លួនវាហើយនឹងគ្រឿងក្នុងរបស់វាកំពុងតែរីករាលដាលក្នុងខ្លួនរបស់ឯងបើសិនជាញីណាឯងបើចូលកន្លាត100ក្បាលជាងពួកវានឹងធំធាត់ក្នុងកំពះរបស់ឯងមិនយូរមិនឆាប់នឹងធ្លាយមកតាមទ្រូងហើយដល់ពេលដែលត្រូវបញ្ចប់រឿងសោកសៅនេះហើយបើសិនជាឈ្មោះឆ្នាំកន្លាតប្រកាសជាជួយបានខ្លះក្មេងៗនឹងមនុស្សគឺមិនត្រូវធ្វើតាមទេព្រោះវាមានប្រសិទ្ធភាពចំពោះតែស្កក្របតែប៉ុណ្ណោះណាបើសិនជាញីឆ្នាំបាញ់មូលប្រកាសជាជួយហើយនឹងឆ្នាំកន្លាតនោះណានេះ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 ឆ្នាំកន្លាតនេះតើយ៉ាងមិនដែរទៅហ្នឹងអូយខ្ញុំចង់អូយអូលោណាបានន័យថាឆ្នាំមានប្រសិទ្ធភាពហើយឥឡូវនេះឯងគ្រាន់តែខ្ជាក់កលាតចេញមកអូខ្ញុំនៅតាមមិនស្រួលខ្លួនត្រូវហើយឆ្នាំនេះមានប្រសិទ្ធភាពបន្ទាប់ពី12ម៉ោងក្នុងអំឡុងពេលនេះឯងត្រូវតែខ្ជាក់វាចេញមករហូតណាសំឡេងពីរោះខ្លាំងណាស់គឺដូចជាគោរន្ទះអញ្ចឹងអើយនៅសល់ពេល 11:58 នាទីទៀតអូយ